ស្រស់ស្រាយបាទរមួយផ្សិតអូនេះនេះនេះផ្សិតរោគបាទនេះរីកនេះនេះបាទផ្សិតរោគបាទនេះពឹងពឹងអូជ្រុំបាត់អូរីកបាត់បាត់អស់បាត់ហើយអត់បានដើរមើលចប់ប្រោះជួបុកស្មៅអត់កើតត្រីក្លីស្ទូចដឹងក៏បានស្អុយអស់នេះវានៅលើគោកទឹកស្រក់អស់នេះ